គឺជាស្អីកោងស្អាតណាលោកខ្លងណាហ្នឹងហើយហើយនេះស្អីតាន់ហ្នឹងហើយដើម្បីឆ្លាក់រូបអីស្អីដាក់នៅចំដាក់នៅចំត្រង់កដាលនេះពេលយកទៅឈរចាំមកដាក់រូបអីស្អីគឺជាស្អីកោងស្អាតណាលោកខ្លងណាហ្នឹងហើយទៅខ្លងហើយនេះស្អីតាន់ហ្នឹងហើយដើម្បីឆ្លាក់រូបអីស្អីដាក់នៅចំដាក់នៅចំត្រង់កដាលនេះពេលយកទៅឈរចាំមកដាក់រូបអីស្អីគឺជាស្អីកោងស្អាតណាលោកខ្លងណាហ្នឹងហើយទៅខ្លងហើយនេះស្អីតាន់ហ្នឹងហើយដើម្បីឆ្លាក់រូបអីស្អីដាក់នៅចំដាក់នៅចំត្រង់កដាលនេះពេលយកទៅឈរចាំមកដាក់រូបអីស្អីហ្នឹង